បាទជំរាបសួរគ្រូសា GS ថ្ងៃនេះដែរ Food Broadband Department ចង់បង្ហាញសកម្មភាពខ្លះៗនៅវគ្គបណ្ដុះបណ្ដាលបុគ្គលិកធម្មតាទៅជាបុគ្គលិកដែលមានជំនាញគ្រប់គ្រាន់ក្នុងការដោះស្រាយបញ្ហាជូនអតិថិជន VIP ដោយផ្អែកទៅលើ KPI អតិថិជនលិះស្លាញ់កន្លងមកនៅមានកម្រិតដូច្នេះយើងបង្កើតវគ្គបណ្ដុះបណ្ដាលនេះឡើងដើម្បីពង្រឹងសមត្ថភាពបុគ្គលិកក្នុងការដោះស្រាយជូនអតិថិជនឲ្យទាន់ពេលវេលាទៅតាមគោលការណ៍ដែលក្រុមហ៊ុនបានកំណត់ហើយនេះដែរជាសកម្មភាពមួយចំនួនដែលពួកយើងបណ្ដុះបណ្ដាលពាក់ព័ន្ធនឹងទ្រឹស្ដីបន្ទាប់មកយើងធ្វើការតេស្តសមត្ថភាពពួកគាត់បន្ទាប់ពីគាត់សិក្សាទ្រឹស្ដីរួចរាល់ហើយបន្ទាប់ពីយើងតេស្តសមត្ថភាពទាក់ទងនឹងការបណ្ដុះបណ្ដាលទ្រឹស្ដីរួចរាល់ហើយយើងឲ្យពួកគាត់អនុវត្តពាក់ព័ន្ធនឹងការកាប់ខ្សែឡេនក៏ដូចជាធ្វើការតេស្ត OTDA ជាមួយនឹង distance ដាច់ខ្សែកាបក៏ដូចជាការកាប់ល្អឬមិនល្អទៅតាមស្តង់ដាររបស់ខ្សែ networkបាទចំពោះចំណុចនេះជាចំណុចដែលសំខាន់មែនទែនដែលភ្ញៀវ complain ជាញឹកញាប់ពាក់ព័ន្ធអតិថិជន complain cannot access some website cannot access ទៅកាន់ IP ណាមួយឬក៏ cannot access ទៅកាន់ application ណាមួយអញ្ចឹងពាក់ព័ន្ធនឹងការធ្វើការ test your result ទី1យើងយក result ping track search ឬក៏ track TCP ទៅកាន់ route ណាមួយដែលភ្ញៀវ access ទៅឬក៏ទៅកាន់ port ណាមួយដែលភ្ញៀវ access ទៅហើយបើសិនជាយើងដឹង websiteយើងអាច find ទៅរក IP ក៏បានតែបើសិនជាយើងដឹង IP យើងចង់រក website find ទៅរក website ក៏បានដែរដោយផ្អែកទៅលើ website មួយចំនួនដូចជា IP locate IP lookup អីហ្នឹងយើងអាច pass ជាមួយនឹង IP ដើម្បី find រក website ឬក៏ pass website ដើម្បីរក IP ដើម្បីដឹងថាវានៅ destination មួយណាឬក៏នៅប្រទេសមួយណា server នៅទីក្រុងមួយណាហើយទាក់ទងនឹងការយក result គឺយើងយក ping track search ឬក៏ track TCP port ដែលយើងចង់ដឹងថាវា access ទៅលើ port ណាបើសិនជាវា reachable destination is okay ប៉ុន្តែបើសិនជាវា unreachable destination មានន័យថាមានបញ្ហាអ៊ីនធឺណិតហ្នឹងយើងអាចយក result ហ្នឹងផ្ញើមកកាន់ VDC ខាងលើហ្នឹងឬក៏ផ្ញើមកកាន់ IT support ពួកយើងហ្នឹងដើម្បីធ្វើការជាមួយនឹងខាងវៀតណាមបន្តទៀតបាទដោយ result នេះអញ្ចឹងគឺ result នេះគឺ reachable ដោយសារយើង test show up ទៅកាន់បុគ្គលិកនេះការអនុវត្តពាក់ព័ន្ធនឹងការប្រើប្រាស់ម៉ាស៊ីន OTDA ស៊េរីថ្មីដែលបុគ្គលិកធ្វើការ set function នៅលើនឹងហើយធ្វើការ test រកចម្ងាយខ្សែដែលដាច់ដើម្បីដោះស្រាយបញ្ហាជូនអតិថិជនចំណុចនេះដែរយើងយល់ដឹងទាក់ទងនឹងការ calculate bandwidth បង្ហាញទៅកាន់អតិថិជនដែលគាត់ប្រើប្រាស់ unstable ក៏ដូចជាអត់ smooth អញ្ចឹងយើងគួរតែយល់ដឹងពាក់ព័ន្ធនឹងការ connect របស់គាត់ថាគាត់មានកាមេរ៉ាឬអត់កាមេរ៉ាច្រើនឬក៏អត់ PC laptop ប្រហែលគ្រឿងហើយកាមេរ៉ាដែលគាត់ connect ហ្នឹងប្រហែល megapixel អញ្ចឹងយើង calculate ទៅបើសិនជា over bandwidth គឺវា access អត់ smooth ទេវា unstable អញ្ចឹងទៅហើយយើង explain ទៅកាន់ភ្ញៀវទៅគឺគាត់យល់ហើយគាត់អាច upgrade speed បន្ថែម
ចំណុចនេះជាចំណុចសំខាន់មួយដែរដែលភ្ញៀវ complain ច្រើនពាក់ព័ន្ធនឹងការ send document រាប់ G ដែលវា access យឺតតាម Telegram តាម Viber អីវាដើរយឺតឬក៏តាម Telegram Viber វា limit អញ្ចឹងយើងបង្ហាញពួកគាត់ពាក់ព័ន្ធនឹង share folder ពី laptop A ទៅ laptop B បានដោយយើង connect wireless តែមួយតោះមកយើងពីងរកគ្នាស្គាល់ហើយយើងអាចធ្វើការ share folder បានហើយ folder 4-5G អីគឺវាងាយស្រួលយក data ជាងគាត់តែយើងពីងទៅរកគ្នាចាប់ Wi-Fi តែមួយបន្ទាប់មកយើងធ្វើការបើក firewall ទៅហើយយើង share folder ទៅកាន់ PC មួយហ្នឹងទៅ